ស័កសមទេតែមានការប្រាក់ឯណាខ្ពស់យ៉ាងនេះគឺនាងជាអ្នកល្មើសនឹងកិច្ចសន្យាមុនល្អខ្ញុំយកព្រមជាមួយលោកតែលោកត្រូវតែធានាថានេះជាលើកចុងក្រោយហើយដែលលោកបោកកាប្រាក់នាងទៅចិត្តចុះឲ្យតែនាងតាមខ្ញុំឲ្យបានល្អខ្ញុំនឹងទទួលខុសត្រូវខ្ញុំទៅរៀបចំប៉ូលីសសិនឈប់ប្រើវេលារហ័យរបស់នាងទៅអូចេញទៅច្បាស់ជាខ្មាស់គេអរគុណមិនបានជាលោកមានលេខសម្ងាត់ចូលផ្ទះខ្ញុំព្រោះនេះជាផ្ទះរបស់ខ្ញុំឈិនលីជួលផ្ទះរបស់ខ្ញុំធ្វើជាកន្លែងស្នាក់នៅរបស់នាងខ្ញុំបាននិយាយប្រាប់នាងតាំងពីដំបូងឈិនលីនោះមិនមែនជាមនុស្សល្អស្អីទេនាងនៅតែមានទំនាក់ទំនងជាមួយនឹងគេគឺគេមានបំណងល្អលើនាងស្មានថាមនុស្សគ្រប់រូបចិត្តល្អជួលឲ្យនាងស្នាក់នៅមែនទេគេមិនមែនមានបំណងល្អទេគេគ្រាន់តែចិត្តល្អតែខ្ញុំក៏ជាមនុស្សល្អដែរនាងរើមកនៅផ្ទះខ្ញុំមកមិនបាច់រតនាទៀតទេណែតាទៅនៅពេលណាអាទិត្យក្រោយថ្ងៃពុធចង់ទៅបកខ្ញុំទៅធ្វើឲ្យខ្ញុំសប្បាយចិត្តខ្ញុំនឹងឲ្យនាងទៅតាល្អដែរទេសំឡេងជុតមុខអេលសារូបមន្តប្រទេសជប៉ុនកំចាត់បាក់តេរីធូលីដីមានសំឡេងជុតមុខអេលសាដូចមានអ្នកជំនាញស្បែកម្នាក់តាមព្យាបាលនិងថែរក្សាមុខរបស់អ្នកជាប្រចាំនាំចូលផ្ដាច់មុខនិងចែកចាយដល់ក្រុមហ៊ុនសោភាផ្សារធម្មជាតិ24អញ្ចឹងលោកត្រូវសន្យាជាមួយខ្ញុំធ្វើឲ្យលោកសប្បាយធ្វើឲ្យលោកពេញចិត្តលោកឲ្យខ្ញុំចេញទៅក្រៅប្រទេសមិនអាចកែប្រែបានទេនាងកំពុងនិយាយសម្ដាយជាមួយខ្ញុំហ៎មិនបានមែនទេបានការប្រជុំនៅប្រទេសធីលើកពេលមកអាទិត្យក្រោយថ្ងៃពុធបាទអរគុណលោកគ្រូមានវ៉ាលីពិសេសម្ល៉េះមែនទេនេះជាវ៉ាលីគ្រូពេទ្យសិស្សឲ្យខ្ញុំគ្រូពេទ្យសិស្សចិត្តទលាយមែនឲ្យរបស់ថ្លៃបែបនេះដល់នាងគេស្រឡាញ់នាងទេដឹងមិនទាំងអាចទៅលោកគ្រូពេទ្យសិស្សហើយនឹងខ្ញុំគឺជាអ្នកចិត្តខាងតែប៉ុណ្ណោះដោយគេនិយាយថាញាតិថ្ងៃគឺវាមិនល្អជាងញាតិចិត្តគេពីមុនមកញ៉ាំបាយផ្ទះខ្ញុំប្រហែលដងដូច្នេះគឺមានទៅមានមកមានណាមើលទៅត្បិតតែរៀងឆ្លងបន្តិចតែខ្ញុំនៅតែរំលឹកនាងសេលីនមិនមែនត្រឹមតែជាគ្រូពេទ្យទេគ្រួសារគេជាគ្រួសារមានអំណាចខ្លាំងនៅទីក្រុងនេះយើងមិនអាចព្រាយជាមួយនឹងគេបានទេអ្នកជំនួយសិតតែពឹងលើគ្រួសារសើទាំងអស់អ្វីដែលសំខាន់នោះគេមានគូដណ្ដឹងរួចទៅហើយគូដណ្ដឹងនាងឈ្មោះថាឈិនបញ្ជូជាកូនស្រីដែលមាននៅទីក្រុងប៉ៃនេះគេបានស្រឡាញ់គ្នាជាមួយនឹងសេលីនជាច្រើនឆ្នាំមកហើយឆ្នាំនោះបែកគ្នាបានបង្ករឿងយ៉ាងធំតែមួយរយៈនេះនៅតែមានទំនាក់ទំនងជាមួយគ្នាតោះទៅមានអ្នកដែលអាចឈរជាមួយនឹងគ្រួសារសើបានគឺមានតែគ្រួសារឈិនតែប៉ុណ្ណោះមង្គលការរបស់ពួកគេមិនអាចប្រកែកបានឡើយនាងយល់ទេ ខ្ញុំជាភ្ញៀវចេញជនហោះទៅប្រទេសធីលីមានមិនបានប្រយ័ត្នយកវ៉ាលីមកច្រឡំអត់តោះតើគេនៅឯណាដែរពួកយើងអាចដូរវ៉ាលីបានទេផ្លូវស៊ីទៅអឺណាន1109អ្នកណានាងលើទូរស័ព្ទរបស់ខ្ញុំសំដែងដូចជាធ្លាប់ស្គាល់
ដែលនៅសន្តាគារជាមួយគ្នាមិនក៏លោកនៅទីនេះសាលីននៅខាងក្រៅជាអ្នកណាជាអ្នកយ៉ាវលីទេហេបន្ទប់នៅទីនេះបានកប់ពេញអស់ទៅហើយខ្ញុំឲ្យពួកគេរៀបចំបន្ទប់ VIP មួយតែទៀតនាងប្រូទៅទីនោះទៅបើសិនជាយប់នេះកក់មិនបានទេយប់នេះខ្ញុំកេងជាមួយលោកក៏បានហើយបើសិនជាប៉ានេះដឹងថាពួកយើងនៅជាមួយគ្នាប៉ារបស់នាងច្បាស់ជាត្រូវរករឿងខ្ញុំទៀតហើយពេលមុននៅជាមួយខ្ញុំមិនក៏មិនដែលឃើញលោកខ្លាច5ឆ្នាំហើយនៅខាងខ្ញុំទៀតអីខ្ញុំនឹកលោកណាលើកនេះខ្ញុំរលឹកមុនសុំលោកលើកលែងពួកយើងដេកជាមួយគ្នារុំគ្នាឡោះទេសំបីតែថាប់មកជាមួយខ្ញុំក៏លោកមិនយល់ព្រមមែនទេលោកប្រុសបន្ទប់លោករៀបចំរួចហើយគឺនៅចនជាមួយនឹង1619តើខ្ញុំជឿនាងតែពីមុនខ្ញុំធ្លាប់និយាយពេលរៀនចាប់ខ្ញុំត្រឡប់មកពីប្រទេសក្រៅវិញខ្ញុំនិយាយហើយខ្ញុំធ្វើបានខ្ញុំក៏ធ្លាប់និយាយដែរពេលនោះបាននាងទៅពួកយើងនៅមិនចំធ្វើយ៉ាងម៉េចទៅបងលើកលែងឲ្យខ្ញុំនាងនៅទីនេះសម្រាប់បានល្អចុះណាបាទទ្វាមានអីនិយាយមកទ្វាទៅមិនបើកមិនទេឡោពេលនេះខ្ញុំនឹងទៅរកឈិនលីឲ្យគេយ៉ាងម៉េចឃើញនៅបន្ទប់ខ្ញុំមានស្រីផ្សេងនាងប្រច័ណ្ឌណាខ្ញុំគ្រាន់តែជារបស់លេងរបស់គេមិននឹងមានសិទ្ធិប្រច័ណ្ឌនឹងម្ចាស់របស់ខ្លួនទេលោកគ្រូពេទ្យឆាប់សាច់ទៅបានទេនៅនិយាយថាមិនប្រច័ណ្ឌទៀតទឹកមុខបែបនេះទៅហើយទុកចិត្តចុះឲ្យតែនាងស្ដាប់បង្គាប់ខ្ញុំឆ្លៃនាងតែម្នាក់គុណលោកគ្រូពេទ្យលោកមានស្នាជាមួយខ្ញុំនៅពីក្រៅខ្នងគូនដល់ដឹងលោកគិតថាវាធ្វើល្អទេនាងដឹងអស់ហើយមែនហើយខ្ញុំដឹងអស់ហើយដល់ថ្ងៃក្រោយខ្ញុំមានតែសងលុយលោកតែប៉ុណ្ណោះលែងមានតំណែងតំណងជាមួយលោកហើយបើសិនជាលោកមិនពេញចិត្តចំពោះខ្ញុំចង់បន្ថែមការប្រាទៀតស្របទេពួកយើងបញ្ចប់គ្នាត្រឹមហ្នឹងទេចង់បញ្ចប់នាងគិតថានាងមានសិទ្ធិនិយាយបញ្ចប់ជាមួយខ្ញុំទេខ្ញុំមិនចង់ឲ្យអ្នកដទៃមានរបួសហ៎នាងគិតថានាងអាចធ្វើឲ្យឈិនបញ្ជូរឈឺបានទេល្ងងត្រង់មិនស្គាល់ពីខ្លួនឯងដល់និយាយយ៉ាងម៉េចនិយាយតែខ្ញុំមិនចង់ខ្លាចតែជាអ្នកបំបាច់បំបាំកូនកាគេលៀនមានពេលនេះនាងនិយាយសម្ដីនេះជាមួយខ្ញុំនាងគិតយឺតពេកហើយធ្វើរឿងមិនល្អចង់ឲ្យគេដឹងមិនទេរឿងមង្គលការឈប់ចំណាយមកលើខ្ញុំទៀតទៅខ្ញុំមិនគិតទៀតទេហើយក៏មករៀបការជាមួយនឹងឈិនបញ្ជូរដែរលើកនេះបានហើយណាចាអត់បានមិនលើគេទៅមកពីប្រទេសក្រៅមិនមានសន្តាគារដេកក៏មករកកន្លែងខ្ញុំមកផ្លែនកាហ្វេបានទៀតបន្លាអោខ្ញុំក៏ទៅងូតទឹកចាំលោកនៅស្លាប់នាងទេបើព្រៀបជាមួយនាងខ្ញុំស្រឡាញ់នាងជាងព្រោះគេមិនក៏អូបដូចជានាងខ្លួនក៏មិនតន់ដូចជានាងហើយក៏មិនប្រុសដូចជានាងដែរមានជួបមានរឿងហើយលោកតានាងត្រូវគ្រួសារសើប្រឹងថាលួចកិច្ចពន្ធឬខុសច្បាប់ត្រូវចាប់ខ្លួនហើយថាម៉េចលោកតាខ្ញុំត្រូវគេចាប់យកទៅលោកជាអ្នកធ្វើមិនខុសទេខ្ញុំជាអ្នកធ្វើហេតុអីលោកពូសើថ្ងៃមុនលោកពូនៅមើលថែខ្ញុំតែចុងក្រោយផ្ទះខ្ញុំត្រូវលោកពូប្តឹងលោកពូមកថែខ្ញុំបែបនេះហ៎ខ្ញុំហេតុអីក៏ធ្វើបែបនេះក្នុងចិត្តនាងក៏ដឹងច្បាស់ណាស់ពួកយើងនិយាយគ្នាចាប់តែម្ដងទៅលៀនមាននាងមិនអាចប៉ះគេបានទេបើសិនជាគេមានស្អីខ្លាចតែជាលៀនតាទី2ខ្ញុំធានាថាគ្រួសារឈៀននឹងមិននៅស្ងប់ជាដាច់ខាតហើយនឹងចេញពីទីក្រុងនេះយ៉ាងឆាប់បំផុតបច្ចុប្បន្នពេលមនុស្សស្រីឈ្មោះលៀនមាននោះណាលោកស្រឡាញ់គេហើយរឿងរបស់ខ្ញុំនាងគ្មានសិទ្ធិសួរទេ
សាលីនទោះបីជាលោកស្រឡាញ់នាងយ៉ាងម៉េចក៏ដោយលោកដោយខ្ញុំអញ្ចឹងកិច្ចមិនផុតពីជីវិតចំណងមង្គលការលោកគិតថាលោកអាចទៅរួចទេលោកមានតែធ្វើឲ្យនាងឈឺចាប់តែប៉ុណ្ណោះដល់ចុងក្រោយលោកធ្វើបាបនាងអេយ៉ាងម៉េចប្រទេសទីសបាទេមានបានឃើញប្រុសខ្ទើយរំសាច់ដុំធំទេគ្រាន់តែទៅធ្វើការប៉ុណ្ណោះបានបបពិសោធន៍ថ្មីតែនៅក្នុងប្រទេសគឺស្រួលខ្លួនជាងមួយម៉ាត់នេះខ្ញុំជឿឯងមើលឯងចោះក្តៅឡើងខ្មៅមុខហើយណែខ្ញុំឲ្យឯងរៀបរាប់ថ្ងៃណាថ្មីត្បិតតែពួកយើងមិនមែនយកមុខរកលុយតែមុខរបស់ពួកយើងបែបនេះគឺមិនអាចរកបុតប្រុសបានទេអេអេឯងគិតអីហ្នឹងឬក៏មានមិត្តប្រុសហើយអត់មានទេត្រូវហើយជួយមើលខ្ញុំបន្តិចមួយនេះអាចលក់បានប្រហែលដែរវ៉ាវនេះជារបស់ដៃគូដែលមានកំណត់ត្បូងនៅលើនេះមិនធម្មតាទេមានលុយក៏មិនអាចទិញបានដែរឯងប្រកាសទេថាឯងលក់ខ្ញុំតែងថាគឺដើម្បីលក់វានេះគឺជារបស់ថ្មីម្ដងក៏ខ្ញុំមិនដែរពាក់ដែរគឺចង់មើលតើអាចលក់បានថ្លៃប្រហែលបានទុកចិត្តយើងចាស់សម្រាប់បងដែលពិបាកក្នុងការរកឈុតខ្វះសេអាវខ្វះសេរកខ្វះសេដែលមានគុណភាពខ្ពស់ស្អាតធ្នែស្អាតជាមួយនឹងតម្លៃសមរម្យនោះបងអាចធ្វើការកម្ម៉ង់ពី Page Body ឬក៏អញ្ជើញមកដល់ទីតាំងហាង Body បានតែទីតាំងហាង Body គឺនៅរាជធានីភ្នំពេញជាមួយជ្រុះស្ទឹងមានជ័យមកនៅបន្ទាយ PM បងត្រូវចូលរួមអង្គចុងភ្លាមឬក៏កម្មវិធីភ្លាមបងអាចអញ្ជើញមកហាង Body ទិញភ្លាមពាក់ភ្លាមទទួលបានភាពស្រស់ស្អាតភ្លាមបងជាដូនមួយខ្ញុំជួយលោកខ្សែកខ្សែដៃកំណត់គូឲ្យគេស្អាតខ្លាំងណាស់ឲ្យតែបានមើលរូបរាងពីខាងក្រៅណាអូនសម្លាញ់ខ្សែកនេះតាអូនទិញនៅណាទិញនៅប្រទេសធីអូនសម្លាញ់ខ្សែកនេះលក់ឲ្យបងបានទេបងចេញថ្លៃឲ្យកូនមួយជាពីរបានបន្តិចទៀតខ្ញុំឲ្យមនុស្សយកទៅឲ្យខ្សែកត្រូវម្ចាស់ដើមបង្ខំចិត្តលក់ពិតជាមានអនុស្សាវរីយ៍លោកគ្រូប៉ាសាមិនបានជាលោកមកឡើងឡានមកលោកគ្រូប៉ាសាពួកយើងមិនទៅវិញទេឯណាខ្សែកនាងខ្ញុំភ្លេចនៅក្រុមហ៊ុនហើយមែនទេខ្ញុំកំណត់នាងទៅយកចុះមិនបាត់ទេក្រុមហ៊ុនពេលនេះបាត់ទ្វារហើយប្រហែលជាមនុស្សទៅអស់ហើយខ្ញុំថាថ្ងៃស្អែកចាំខ្ញុំទៅយកនាងទៅយកដល់ខ្លួនឯងហ៎ខ្ញុំកំណត់នាងទៅយកចុះមិនបាច់លោកទៅទេខ្សែកមិននៅក្រុមហ៊ុនទេបាត់ហើយនាងពិតជាមានសមត្ថភាពមែនបាត់ខ្សែកតាំងពីទីក្រុងពេញរហូតដល់ស្រុកក្រៅហើយមិនរៀបចំបញ្យលបកស្រាយខ្ញុំបន្តិចទេខ្ញុំបាននាំនាងចូលរួមកម្មវិធីហត់នឿយហេតុអីបានជាវិក័យប័ត្រនិងសិភៅបញ្ជាក់សុទ្ធតែនៅលើដៃអ្នកដទៃអញ្ចឹងឆាប់និយាយទៅហេតុអីទៅរបស់ដែលលោកឲ្យខ្ញុំជារបស់ខ្ញុំមានសិទ្ធិដោះស្រាយបាននាងដោះស្រាយគឺលក់ដូរជាលុយតើមិនដែរទេគ្រូពេទ្យសាមិនខ្វល់ថាខ្ញុំរកលុយបានប្រមាណទេចង់ក្រោយសិតតែរត់ទៅរកកាបូបរបស់លោក
នេះជាលុយលោកខ្សែក៏បានសងបំណុលឲ្យលោកសិននៅសល់90,000ទៀតចាំថ្ងៃក្រោយខ្ញុំសងលោក ដូច្នេះនាងទៅប្រទេសថៃបឺតមាត់ជាមួយនឹងខ្ញុំឲ្យខ្ញុំជួយនាងឈ្នះខ្សែកនិយាយថានាងចូលចិត្តខ្សែកដំបូងគឺដើម្បីរកលុយមែនដែរទេហ៎មកថ្ងៃណាមួយជិះបញ្ជូយកលុយទិញខ្ញុំឲ្យដេកជាមួយនឹងគេនាងស្ទាក់សិលដែរទេ ខ្ញុំខ្ញុំឈឺ នាងអញថាអ្វីឈឺដែរលីមានខ្ញុំឲ្យនាងខ្ញុំស្រឡាញ់នាងនាងបានជាបោកប្រាស់ខ្ញុំបែបនេះចាត់ទុកខ្ញុំជាមនុស្សល្ងងបោកប្រាស់មែនដែរទេរួចនាងសប្បាយណាស់មែនដែរទេជុំទៅឡើងដាក់រៀងចាស់ដៃតែហើយសវងអូនស្រីយកយ៉ាងនេះទៅឲ្យដើរតែម្នាក់ឯងអូនស្រីអូនស្រីចង់តាណាមើលទៅលើកនេះមានស្នាមថាទៀតផងតែប្រយុទ្ធគ្នាហើយតាមមែនដែរទេត្រូវប្រោះរត់ចោលហើយមែនដែរទេស្រីស្អាតយ៉ាងម៉េចឈប់ចង់ទៅណាលេងជាមួយយើងឲ្យសប្បាយសិនទៅស្រីស្អាតស្រែកស្អីយកជ្រៅយ៉ាងនេះទៅហើយនៅស្រែកបែបនេះទៀតនៅធ្វើជាស្រីស្អាតបានស្អីទៀតទៅធ្វើខ្លាំងទៀតត្រូវហើយបើមកខ្លះទៅបានដែរទេត្រង់តិចទៅកំស្រែកចង់សម្លាប់មនុស្សចង់សម្លាប់មនុស្សណែមកអើយសម្រាប់មនុស្សហើយសម្រាប់មនុស្សហើយប្រឹងប៉ូលីសអ្នកនាងលីនស្ថានភាពរបស់អ្នកនាងពួកយើងបានដោះស្រាយហើយសកម្មភាពរបស់នាងចាត់ទុកថាការពារខ្លួនតែដោយសារតែអ្នកនាងយកអាវុធតាមខ្លួនគឺល្មើសនឹងច្បាប់គឺត្រូវតែមានទោសណាឥឡូវចេះកុំបិទយើងបានដោះហូតហើយអ្នកនាងអាចរកមនុស្សមកធានាបានហើយ មិនមានមនុស្សមកធានាខ្ញុំទេ មិននឹងឯងអត់ទៅមិត្តភ័ក្តិគ្រួសារមិនរួមការងារមនុស្សជាទីស្រឡាញ់បើមិនមានទេតើកាយនេះក៏បានដែរគ្រាន់តែសញ្ញាតែប៉ុណ្ណោះ សម្រាប់បងដែលពិបាកក្នុងការរកឈុតខ្វះសេអាខ្វះសេរកខ្វះសេដែលមានគុណភាពខ្ពស់ស្អាតធ្នេរស្អាតជាមួយនឹងតម្លៃសមរម្យនោះបងអាចធ្វើការកម្មកពី Page Body ឬក៏អញ្ជើញមកដល់ទីតាំងហាង Body បានតែទីតាំងហាង Body គឺនៅរាជធានីភ្នំពេញជ្រុងមកជ្រុកស្ទឹងមានចែកមកនៅបន្ទាយ PM បងត្រូវចូលរួមអស់ចំភ្លាមឬក៏កម្មវិធីភ្លាមបងអាចអញ្ជើញហាង Body ទិញភ្លាមពាក់ភ្លាមទទួលបានភាពស្រស់ស្អាតភ្លាម ទូរស័ព្ទរបស់លោកអ្នកមិនអាចតាក់ទងបានទេនៅពេលនេះសូមព្យាយាមម្ដងទៀតនៅពេលក្រោយអត់មានអ្នកទទួលទេឆែកមើលកាមេរ៉ានៅផ្លូវដែលពាក់ព័ន្ធលោកសើមែនទេនៅនាងលីនមាននៅប៉ូលីសមានរឿងបន្តិចបន្តួចត្រូវការមនុស្សមកធានាកដាស់សញ្ញាធានាណែណាទៅមិនបានទេគេមករៀបចំរួចហើយសញ្ញានៅទីនេះទៅក៏បានហើយឡោះពិតជាសុំទោសខ្លាំងណាស់បាញ់មិញខ្ញុំរវល់មិនបានលើទូរស័ព្ទនាងកុំខ្លាចខ្ញុំធានានាងមិនបាច់ទេពេលប្រហែលជា7ឆ្នាំមកហើយខ្ញុំកើតជំងឺអាឡែស៊ីនេះដុសតិចមកធំដែរចូលវែងប្រហែលជាមួយស្រូវគឺចាំ 100% ទៅលើគុណភាពហ្នឹងទេវាឈឺខ្លាំងណាស់បាទខ្ញុំយក40ឆ្នាំហ្នឹងតែជួយចាក់ល្អមែនប៉ះធូលីដីក៏ខ្ញុំកណ្ដាស់ដែរសូម្បីតែមេឃត្រជាក់ក៏ខ្ញុំកណ្ដាស់ដែរហើយកណ្ដាស់មួយថ្ងៃមុនដល់20ដងពេលកណ្ដាស់ហើយក៏ហមច្រមុះហើយឥឡូវខ្ញុំបានធូរស្បើយហើយដោយសារខ្ញុំបានប្រើណាស់កុស៊ីវិខិតនីខ្ញុំបានសញ្ញាហើយមិនចាំបាច់ហត់លោកទេណាគ្រូពេទ្យមិនក៏លោកនៅទីនេះមនុស្សរបស់ខ្ញុំបង្ករឿងខ្ញុំត្រូវទៅនៅទីនេះចំណែកលោកឈិនវិញពាក់កណ្ដាលយកបាត្រៀនរត់មករកប៉ូលីសបារម្ភពីលីនមានខ្លាំងអ្នកមិននឹងស្មានថានាងជាមិត្តស្រីរបស់លោកហើយមើលទៅនោះណាលីនមានជាកូនសិស្សខ្ញុំនាងនៅប៉ូលីសមានរឿងមិនអាចដោះស្រាយបានហើយអ្វីដែលនឹកឃើញមកគេគឺទេមករកខ្ញុំអញ្ចឹងហើយជាមនុស្សដែលទុកចិត្តជាងគេហើយអាចពឹងពាក់បានខ្ញុំច្បាស់ជាមានអារម្មណ៍នឹងនាងលោកនិយាយបានល្អអញ្ចឹងសូមសួរលោកឈិនឆាប់ទៅឆែកមើលកូនកំបិតនោះបន្តិចទៅតើនាងបានមកពីណាបើសិនជាថ្ងៃនេះយកកូនកំបិតនោះចាក់មនុស្សស្លាប់នោះច្បាស់ជាមិនអាចធានាដូចជាថ្ងៃនេះទេ
នៅថ្មនរណាទៀតឆាប់មកតាមខ្ញុំស្ដាប់មកលើខ្ញុំនិយាយទេហ៎លើកក្រោយត្រូវតែប្រយ័ត្នបន្តិចណាបើសិនជានាងចង់ឲ្យឈិនលីមើលឃើញខ្ញុំនឹងនាងនៅទីនេះធ្វើបែបនេះកុំប្រកែសោះដឹងខុសហើយឬនៅដឹងហើយ ខុសកន្លែងណាខ្ញុំមិនគួរយករបស់ដែលលោកឲ្យយកទៅលក់តាមចិត្តទោះបីជាខ្ញុំចង់លក់វាក៏ខ្ញុំត្រូវសុំការអនុញ្ញាតពីលោកដែរមិនគួរសម្រេចចិត្តដោយខ្លួនឯងលោកមើលទៅកុំហៅដែលខ្ញុំបង្កលើកទី1តើអាចអត់អោនឲ្យខ្ញុំម្ដងបានទេបើមានលើកក្រោយទៀតគឺពិន័យកាន់តែធ្ងន់ថែម50ម៉ឺនថាម៉េចខ្ញុំបានជួយនាងដោះដូរវិញហើយចំណាយអស់20ម៉ឺនបើសិនជានាងចង់សងលុយត្រូវបាញ់ឲ្យ20ម៉ឺននៅឈរណាទៀតឡើងឡានមកហើយបាត់ជាចង្រៃមែនចង់ចំណេញដាច់ចំណងបំណុលសងមិនទាន់អស់នៅថែម20ម៉ឺនទៀតលីនមានមកការិយាល័យខ្ញុំមកផ្លែនចាអង្គុយចុះទៅមាននាងចង់ទៅប្រទេសថៃដែរទេថាម៉េចការធ្វើការនៅប្រទេសថៃខ្ញុំបានមើលឃើញហើយការងារនៅទីនោះចាប់ផ្ដើមដំណើរការហើយខ្ញុំចង់នាំនាងទៅបន្តទៀតដើម្បីបញ្ចប់ការសាងសង់លោកគ្រូខ្ញុំអាចជ្រើសរើសអភិវឌ្ឍក្នុងប្រទេសបានទេនាងមិនចង់ទៅគឺដោយសារតែសេលីនមែនទេមានណានាងកុំល្ងងឲ្យសោះណាទោះមិននិយាយក៏ជាគូននឹងរបស់គេបាននិយាយមានតែក្រៅក្នុងគ្រួសារគេរវាងពួកនាងទាំងពីរនាក់គឺគំនិតឆ្ងាយណាតើនាងយល់ដែរទេខ្ញុំដឹងតែខ្ញុំមិនចង់ទៅប្រទេសថៃមិនមែនព្រោះតែគេទេតែខ្ញុំចូលចិត្តនៅកន្លែងដែលខ្ញុំស្គាល់ជាងនាងសម្រេចចិត្តច្បាស់ហើយលុយឧបត្ថម្ភលើកនេះគឺ100ម៉ឺនយើងពិបាកដល់100ម៉ឺនទេមែនហើយប្រាក់ឧបត្ថម្ភគម្រោង100ម៉ឺននាងគិតមើលទៅគម្រោងលើកនេះសំខាន់ប៉ុណ្ណាសំខាន់ធំណាស់មាននិយាយចំពោះនាងនេះគឺជាឱកាសដែលពិបាកទទួលបំផុតសំដៅលោកគ្រូចាំគម្រោងនេះចប់នឹងខ្លាយទៅជាអ្នករចនាល្អបំផុតមិនយូរនាងនឹងខ្លាយទៅជាខ្ញុំទី2ហើយសំដៅលោកគ្រូខ្ញុំជ្រើសរើសនៅក្នុងប្រទេសវិញបានខ្ញុំដឹងហើយនាងទៅវិញសិនទៅខ្ញុំនឹងគោរពការសម្រេចចិត្តនាងអាណាលីនភីនអានកំពុងតែឆ្លងផ្លូវចាស់ការទៅប៉ារបស់នាងជួយគ្រូផ្នែកចរាចរណ៍សុំមកបន្តិចពេកយើងឥឡូវនេះបងប្អូនជឿលោកគ្រូប៉ែតខ្ញុំជាសាច់ញាតិរបស់ភិនអានប៉ារបស់ខ្ញុំគាត់យ៉ាងមិនហើយគាត់ថោះហើយនៅបានឆ្លងផុតដំណើរការគ្រោះថ្នាក់ហើយជើងរបស់គាត់របួសធ្ងន់ណាស់បើព្យាបាលមិនទាន់ពេលទេមួយជីវិតនេះគាត់នឹងអាចនៅលើក្រែរហូតជាមិនខានទេត្រូវតែព្យាបាលសូមលោកជួយព្យាបាលគាត់ឲ្យបានល្អគាត់មិនអាចពិការបានទៀតទេព្យាបាលគ្មានបញ្ហាទេតែថ្លៃព្យាបាលគិតយ៉ាងម៉េចទៅគឺតម្លៃ100ម៉ឺនអ្នកនាងលីនពេលនេះប៉ារបស់អ្នកនាងកំពុងតែសន្លប់ហើយអ្នកនាងគិតលុយថ្លៃវាកាត់សិនទៅហើយថ្ងៃស្អែកផ្ដល់ចម្លើយខ្ញុំណា100ម៉ឺនបាទខ្ញុំអាចក្រ100ម៉ឺននៅឯណាអ្នកនាងលីនខ្ញុំគឺជាម្ដាយរបស់សឺលីនខ្ញុំមានរឿងចង់និយាយជាមួយនាងតើអាចទៅផឹកកាហ្វេជាមួយគ្នាមួយថ្ងៃបានទេអ្នកនាងលីនពួកយើងនិយាយគ្នាតែម្ដងទៅ
ក្នុងកាតនេះមាន100,000អ្នកនាងចាក់ចេញពីស៊ូលីននេះគឺជាបំណងរបស់នាងយ៉ាងម៉េចហើយមិនតន់គិតគឺស្រឡាញ់ចិនលីនហើយឬក៏លុយក្នុងកាតនេះវាតិចពេកខ្ញុំបានបាញ់ចែកឲ្យនាងហើយ20ឆ្នាំមុនបញ្ចប់ការសិក្សាឆ្នាំនេះគ្រួសារក៏មិនសូវធុកធាមានឪពុកម្ដាយឬក្រេច្រើនឆ្នាំហើយនាងគឺជាសិស្សហាត់ការរចនាសម្លំក្រុមហ៊ុនប្រាក់ខែត្រឹមតែ6,000ក្នុងមួយឆ្នាំមិនលើសពី10,000ហើយ100,000នេះគឺទិញនាងឲ្យកំដរស៊ូលីនរយៈពេល2ខែវាលើកហើយចំពោះអារម្មណ៍ផ្សេងចិត្តរបស់នាងទៅលើស៊ូលីនខ្ញុំវល់នាងគួរតែកន្ធប់គំនិតដែលមិនត្រូវមាននេះស៊ូលីនមានគូដណ្ដឹងហើយគ្រួសារស៊ើយើងមិនទទួលស្គាល់សាហាយជាកូនប្រសានោះទេបានខ្ញុំយកព្រមនឹងអ្នកនាងនៅណា មន្ទីរពេទ្យទីក្រុងប៉ៃ មិនស្រួលខ្លួនមែនទេមិនបានចេះតាមទីពេទ្យនៅចាំខ្ញុំណាខ្ញុំទៅទទួលនាងមានរឿងអីហ៎ ប៉ារបស់ខ្ញុំជួបគ្រោះថ្នាក់ចរាចរណ៍ត្រូវការ100,000 នាងពិតជាមានសំណាងល្អមែនជីវិតតែងតែខ្វះលុយប៉ុន្តែខ្ញុំមានលុយត្រូវការទេ លោកនៅចង់និយាយសំណាងអីជាមួយខ្ញុំទៀត វិន័យលើកនេះផ្លាស់ប្ដូរហើយឲ្យតែនាងនៅក្បែរខ្លួនឲ្យបានល្អលុយខ្ញុំអាចនាងហើយនាងជំពាក់ខ្ញុំបានរហូតដល់ថ្ងៃដែលខ្ញុំធុញទ្រាន់ ចាពេលណាលោកលេងធុញទៅ1ឆ្នាំ2ឆ្នាំឬ3ឆ្នាំ5ឆ្នាំឬក៏10ឆ្នាំ8ឆ្នាំឬមួយក៏ពាក់កណ្ដាលជីវិត មិនប្រកាសទេរសជាតិមនុស្សប្រុងអាចកែប្រែកុំយំអីឲ្យតែនាងតាមខ្ញុំឲ្យបានល្អនាងចង់បានអីខ្ញុំឲ្យនាងបានទាំងអស់ណាឡានផ្ទះលុយឲ្យតែនាងចង់បានគឺខ្ញុំមានចំណែកប៉ារបស់នាងវិញទៅខ្ញុំដោះស្រាយចុះលេងអីហើយរឿងនឹងកន្លងផុតហើយក្មេងល្ងង ពួកយើងបញ្ចប់ទៅចាស់ បងប្អូនជឿបើសិនជាខ្ញុំនិយាយថាមានតែម៉ាស៊ីនចម្រោះ បាននេះថាម៉េច ក្នុងកាតនេះមាន100,000គ្រប់ល្មមសងបំណុលលោក តើនាងបានលុយមកពីណា កាតនេះមករបស់លោកជាអ្នកឲ្យខ្ញុំគាត់និយាយជាមួយខ្ញុំថាឲ្យខ្ញុំចេញពីកូនប្រុសរបស់គាត់ឲ្យលុយខ្ញុំ100,000 លោកគ្រូពេទ្យសើលោកនិយាយទៅតើខ្ញុំសំណាងណាស់តើមែនទេឲ្យទៅដេកគឺមានអ្នកដាក់ខ្នើយឲ្យដេកពេលលោកទំនេរទៅផ្ទះកុំភ្លេចអរគុណអ្នកម៉ាក់របស់លោកឲ្យខ្ញុំផង លៀនមាននាងកុំភ្លេចថាទោះបីជានាងមាន100,000ប៉ារបស់នាងក៏ត្រូវការ100,000ដែរ រឿងនេះលោកមិនបាច់ខ្វល់ទេ យ៉ាងម៉េចត្រកឈិនលីហ៎ មែនហើយ មិនអាចទៅបានទេ ពួកយើងរួចគ្នាហើយ លោកមិនខ្វល់បានទេ លៀនមាននាងយល់ព្រមយកលុយរបស់ម៉ាក់ខ្ញុំយកលុយរបស់លិនឈីហើយក៏ចង់ចាក់ចេញពីខ្ញុំហ៎ មែនហើយរាល់ថ្ងៃនៅជាមួយលោកខ្ញុំពិបាកចិត្តរាល់ថ្ងៃខ្ញុំយល់សប្តិគឺចង់សងបំណុលលោកពីព្រោះតែបែបនេះតែខ្ញុំមានសេរីភាព លីហើយបញ្ហាសាច់ជ្រូកសាប៊ូកអបសូហ្វីនឯកទេសការពារសាច់ជ្រូករហូតដល់5ដងព្យាបាលសាក់ខូចដោយសារលេងពណ៌ច្រើនព្យាបាលសាក់បាយចុងសាក់ឡើងប្រេងសំពងអង្គាស្បែកក្បាលជួយបណ្ដុះសក់ឲ្យលឿនជាងមុនសម្បូរវីតាមីនជួយបន្ទន់សក់ឲ្យទន់រលាស់រលោងផ្ដល់ក្លិនក្រអូបប្រហាស្រាលពីផ្កាលីនីធម្មជាតិចង់បានសក់ក្រៅស្អាតនិងរលោងរលោងដោយសរសៃសូត្រកុំភ្លេចប្រើប្រាស់ជាមួយម៉ាអបសាក់សូហ្វីនរូបមន្តពិសេសពីប្រទេសជប៉ុនដើម្បីប្រសិទ្ធភាពខ្ពស់ព្យាបាលសក់រហូតដល់5ដងលើពីសាប៊ូធម្មតាបញ្ជាទិញឥឡូវនេះតាមរយៈ Page ឬទំនាក់ទំនងចាយតាមរយៈលេខទូរស័ព្ទ011 44 61 69 ចង់ធ្វើអីក៏ធ្វើនឹងតាំងទៅណាក៏ទៅនឹង នាងចង់បានសេរីភាពខ្ញុំអាចឲ្យនាងអាចពិភាក្សាជាមួយខ្ញុំបានទេមិនបាច់ដល់ថ្នាក់និយាយគ្នាបែបនេះទេ ល្អខែក្រោយខ្ញុំត្រូវទៅក្រៅប្រទេសជាមួយលោកគ្រូខ្ញុំលោកអនុញ្ញាតទេ មិនបានទេបដូរមនុស្ស ចាស់លោកគ្រូពេទ្យសើអាចដើម្បីខ្ញុំមិនរៀបការទេ
ធានាថាមួយជីវិតនេះលោកនឹងជាមួយខ្ញុំរហូតទេ លីនមានខ្ញុំអាចធានាបានពេលដែលខ្ញុំនៅជាមួយនាងខ្ញុំនៅល្អជាមួយនាងមិនអាចទៅដេកជាមួយស្រីផ្សេងហើយក៏មិនរៀបការជាមួយស្រីផ្សេងដែរ អញ្ចឹងបានន័យថាពេលដែលលោកធុញហើយគឺចង់តាត់ខ្ញុំចោលតាមមែនទេហើយរកមនុស្សដែលខ្លួនស្រឡាញ់ម្នាក់ទៀតឬក៏ពេលដែលលោកចង់រៀបការលោកក៏តាត់ខ្ញុំចោលហើយទៅរៀបការជាមួយអ្នកផ្សេងទៀតមែនទេ លីនមានតើនាងចង់បាននេះធ្វើម៉េច ខ្ញុំចង់ឲ្យលោកតាត់ខ្ញុំជាមនុស្សមិនមែនរបស់លេងទេអ្វីដែលខ្ញុំត្រូវការគឺមង្គលការគឺមិនមែនរបស់លេងពេលដែលលោកលេងធុញហើយលោកក៏តាត់ខ្ញុំចោលមែនទេ នាងចង់ឲ្យខ្ញុំការជាមួយនាង មិនហើយលោកក៏គិតថាខ្ញុំគួរឲ្យអស់សំណោចណាស់មែនទេគិតថាខ្ញុំមិនសមមែនទេ លីនមានកុំហួសហេតុពេក លោកគ្រូពេទ្យសើយើងបែកគ្នាទៅពួកយើងមិនមែនជាមនុស្សប្រភេទតែមួយទេលោកគ្រូឆាន់ខ្ញុំសម្រេចចិត្តហើយខ្ញុំទៅក្រៅប្រទេសអភិវឌ្ឍជាមួយលោក នាងក៏ច្បាស់ហើយ កាត់ច្បាស់ហើយតែខ្ញុំនៅមានរឿងមួយទៀតលុយឧបត្ថម្ភ100លាននោះតើខ្ញុំអាចបើកលុយមុនបានទេ ប្រកាសហើយតែបើបើកមុនបែបនេះត្រូវការសញ្ញាកិច្ចសន្យាធានាថាធ្វើរហូតដល់បញ្ចប់គម្រោងមិនអាចឈប់ពាក់កណ្ដាលទីទេ ពិតមែនទេណែ ណែឈប់ផឹកបំបត្តិទុកទៅបើឯងមិនទៅតាមទៀតបន្តិចទៀតផុតម៉ោង9គេពិតជាហត់ទៅបាត់ហើយ ហូបតែ ណែបាននិយាយទៅឯងដាក់ខ្លួនបន្តិចទៅវាយ៉ាងម៉េចកុហកនាងលងលោមនាងទៅថាថ្ងៃអនាគតខ្ញុំនឹងរៀបការជាមួយនឹងនាងមួយជីវិតស្រឡាញ់នាងតែម្នាក់គត់ពេលនោះនាងប្រកាសជាបាក់ចិត្តហើយវាមិនដូចគ្នាទេនាងស្អប់បំផុតគឺការកុហកហើយដល់ពេលណាហើយនឹងខ្វល់ពីស្អីទៀតហ่าពេលនេះក៏ល្អហើយឈិនលីម្នាក់នោះណាគេយកមនុស្សទៅក្រៅប្រទេសបាត់ហើយប្រទេសនេះពិតជារញ៉េរញ៉ៃមែនណាច្បាប់ក៏ធូររលុងដល់ពេលនោះណានាងត្រូវគេបោកលេខទូរស័ព្ទក៏បិទដែរដូច្នេះប្រកាសជាតាក់ទងលេខបានហើយណែឯងស្មានថាអ្នកដតេដូចឯងមែនទេឆាប់ទៅទាញនាងមកច្រាំងវិញមកណាប្រយ័ត្នហួសពេលនាងមិនអាចទេហើយយ៉ាឯងមិននឹងដឹងទៅហ่าបើមានលក្រោយទៀតបណៃកាន់តែធ្ងន់ហើយសង40ម៉ឺនទីនេះគឺ ទីនេះជាកន្លែងដែលនាងរស់នៅថ្ងៃក្រោយបន្ទប់របស់នាងនៅជាន់ទី2ល្ងាចណាស់ទៅហើយឆាប់ទៅសម្រាប់ទៅ ផលិតផលប្រេងស្រូវអាចជួយសម្រួលដល់បញ្ហាសុខភាពដូចជាលើសឈាមទឹកនោមផ្អែមស្រាប់មួយជំងឺខ្លួនឈឺក្រពះឈឺសន្លាក់រលាកអំណងនោមឲ្យធូរសះស្បើយឡើងវិញឱកាសពិសេសទីឥឡូវនេះមានប្រម៉ូសិនពិសេសធ្វើការជាមួយកំប៉ុងតម្លៃ$35ជា2កំប៉ុងតម្លៃ$65ជា3កំប៉ុងតម្លៃ$90ចាប់ឡើងខំមកឥឡូវនេះ លោកគ្រូតើកម្រងរបស់ពួកយើងនៅកន្លែងណាទៅខ្ញុំមានអារម្មណ៍ថាទីនេះប្លែកៗដូចជាមានគ្រោះថ្នាក់អញ្ចឹងអ្នកការពារច្រើនណាស់ គម្រោងលើកនេះពិតជាគ្រោះថ្នាក់ជាងគម្រោងលើកមុនតែនាងមិនបាច់បារម្ភទេឲ្យតែពាក់ការងារបានល្អនិងមានមនុស្សមកការពារហើយ បានខ្ញុំដឹងហើយក ុំខ្លាចនៅតែប្រហែលថ្ងៃទេពេលដែលខ្ញុំឈប់រពលខ្ញុំកំដរនាងអូឯងចូលចិត្តស្រីម្នាក់នោះហ៎មិនក៏មិនចាត់ការតែម្ដងទៅហើយយ៉ាមិនដូចជាមនុស្សប្រុសសោះហើយកុំនិយាយព្រាបណាគេជាសិស្សរបស់យើងសិស្សឯងដេកជាមួយបន្តិចទេឯងមិនខ្វល់ឬមួយក៏យ៉ាងម៉េចហ្នឹងហ៎ខ្ញុំនិយាយទៅណែចាត់ការទៅបាន
បងជាងឯងអញគឺជាសិស្សប្អូននៅសាលាសំណង់លៀនមាននេះខ្ញុំមិននឹកស្មានថានៅទីនេះបានជួបសាច់បងជាងទេពិតជាចៃដន្យណាស់គឺពិតជាចៃដន្យលោកលៀនបានផ្ដាច់ផ្ដាំហើយថ្ងៃនេះនាំនាងទៅស្គាល់ការងារនិងបរិយាកាសខាងក្រៅហើយអាចធ្វើបានហើយល្អអញ្ចឹងរំខានសាច់បងហើយមិនអីទេកុំគួរសមអីខ្ញុំនាំអញទៅខាងក្រោមល្អសាច់បងតាមនេះជាកន្លែងអីមិនក៏ខ្ញុំមានអារម្មណ៍ថាដូចជាចម្លែកផាត់មកនិយាយអញច្បាស់ជាដឹងហើយអញដើរមើលសិនទៅចាំទុកណាអ្វីដែលឯងបានឃើញគឺជារឿងធម្មតាតែកុំទៅអាគារក្បែរនោះឲ្យសោះគឺដើរនៅទីនេះបានហើយដឹងហើយអានីងមិនបានជាឯងនៅទីនេះមិនបានជាឯងត្រូវចង់នៅទីនេះទឹកគឺឯងមិនបានជាឯងមកទីនេះជាកន្លែងណាទីនេះជាប្រទេសថៃមែនទេមិនមែនទេទីនេះគឺធ្វើអីស្រីចឹងដែរហ៎អត់ធ្វើស្អីធ្វើស្អីពួកឯងធ្វើអីស្រេចអីចាទៅវិញទៅទីនេះគ្មានរឿងរបស់នាងទេក៏ខ្វល់ច្រើនពេកពួកឯងជាអ្នកណាមិនបានជាពួកឯងចង់នាងលោកអីកាប់ចម្រិតអីឬក៏បោកប្រាស់ហើយមើលទៅស្រីម្នាក់នេះទៅមកថ្មីមិនតាន់បោះសម្បត្តិនៅឡើយទេឬក៏យើងកំដរនាងលេងឲ្យនាងដឹងថានេះជាកន្លែងណាបន្តិចតែល្អដែរទេហើយនៅលើទ្រង់មានផ្លាកឬមួយលេងសាច់មានបញ្ហាទេដឹងឯងខ្លាចស្អីនៅក្នុងតំបន់នេះណាស្រីមួយណាដែលពាក់ផ្លាកទៅយើងមិនអាចលេងជាមួយឯងនេះជាស្អីទៅយើងគឺជាអ្នករចនានៅទីនេះអាយ៉ាអ្នករចនាឯងចង់ថាជាអ្នកណាក៏គ្មានប្រយោជន៍ដែរកន្លែងនេះចូលចិត្តមិនយុត្តិធម៌ជំនួសគេតែមិនដែរទេអញ្ចឹងបំរើពួកយើងជំនួសគេទៅហ៎ណែអីលេងទៅបងប្អូនចាប់ដើមទៅណែអាហូលេងទៅស្រីម្នាក់នេះប៉ះពាល់មិនបានទេជារបស់លោកឈិនបានប្រែប្រាំហើយមិនអាចប៉ះពាល់នាងបានទេណាតាមពិតជារបស់លោកឈិនទេអញ្ចឹងមកជានេះខ្លាំងធំបានហើយឯងទៅរវល់កិច្ចការរបស់ឯងទៅឲ្យយើងវិញឆាប់ដល់នាងមកលេងយើងណែពួកអញចង់ធ្វើអីលេងយើងទៅឥឡូវទៅកុំចង់មកណាកូនកំបិតតូចមួយចង់20អ្នកណាគេហ៎ចូលទៅបើពួកឯងហ៊ានចង់មកទៀតយើងនឹងសម្លាប់ខ្លួននាងហ៊ានគំរាមយើងហ៎ហេមានកុំថានាងសម្លាប់ខ្លួនទោះបីជាយើងសម្លាប់នាងបោះទៅខាងក្រៅក៏គ្មានអ្នកណាខ្វល់ដែរទីនេះជាកន្លែងយើងដូច្នេះនាងចង់ខ្លាំងជាមួយយើងផងហ៎ឆិននេះត្រូវការយើងរស់បញ្ជាក់ថាយើងនៅមានតម្លៃបើសិនជាយើងស្លាប់មកឯងយើងចាំមើលឯងដោះស្រាយជាមួយឆិននេះយ៉ាងម៉េចឲ្យមនុស្សទៅឯងចាំមិនហើយទូរស័ព្ទដែលលោកអ្នកហៅមិនអាចតាក់ទងបានទេនៅពេលនេះសូមតាក់ទងម្ដងទៀតនៅពេលក្រោយនាងប្លុកលេខខ្ញុំចោលហើយអាឡូជួយខ្ញុំឆែករកដំណឹងរបស់មនុស្សម្នាក់ខ្ញុំត្រូវការដឹងពីនាងទាំងអស់នាងឈ្មោះថាលីនមានឈប់តែមិនចាញ់ទេទូរស័ព្ទទាំងអស់នេះគឺសុទ្ធតែជាឯកជនមិនបានជាឯងនៅទីនេះក្រែងប៉ូលីសប្រទេសថៃបញ្ជូនឯងទៅវិញហើយមែនទេអ្នកផ្ទះខ្ញុំឈឺធ្ងន់ត្រូវការលុយខ្ញុំក៏ចុះឈ្មោះធ្វើការសេវាកម្មទូរស័ព្ទលោកថាការនិយាយថាបុគ្គលិកថ្មីត្រូវការฝึกហាត់ការខ្ញុំក៏ចុះពីលើឡានមកខ្ញុំក៏មកទីនេះការប៉ັດពួកយើងដូចគ្នាទេត្រូវគេបោកមកដូចគ្នាបងស្រីមិនមែនអ្នកគ្រប់គ្រងនៅទីនេះទេខ្ញុំឃើញគេសត្វតែពាក់របស់នេះទាំងអស់ខ្ញុំក៏គេបោកមកដែរសមាជិកពួកយើងគឺមកដូចគ្នាតែប៉ុណ្ណោះលោកសើពេលនេះមិនតាន់រកទីកន្លែងរបស់អ្នកនាងមានอะไรទេគ្រប់គម្រោងទាំងអស់គឺគ្មាននាងទេឡោឆែកបន្តទៀតទៅហេចាំមកផ្លែនតាមឈិនលីតាមគេឲ្យយើងណាបាទលេនតានាងក៏នៅទីនេះដែរហ៎
យើងឆ្ងល់ថាឈិនលីមិនពីមុនធ្វើល្អដាក់នាងយ៉ាងនេះដឹកនាំនាងដោយផ្ទាល់តាមពិតទៅជាមូលហេតុនេះ នាងនៅទីនេះសមាជិកអីទៅសមាជិកអីអាចជាសមាជិកអីទៅជារបស់លេងសត្វដែលទៅឆាន់ប៉ុណ្ណោះបើនាងបំពេញការងារមិនបានល្អច្បាស់ជាស្រាប់មិនខាននាងមិនមែនមកទីនេះមិនដឹងថាមានអីទៀតទេហ៎ពេលនេះខ្ញុំប្រាប់នាងទីនេះគឺភូមិមិនស៊ីបាយមិនដេកញាក់ឡើងរកលុយបើចង់ជោគជ័យត្រូវតែឈួតមិនខ្វល់ពីអ្វីទាំងអស់រកលុយប្រឹងម្ដងមាន3ចំនួនខំប្រឹងឡើងទៅមិនបរាជ័យខំប្រឹងរកលុយខំប្រឹងរកលុយខំប្រឹងរកលុយពួកយើងអត់មានឱកាសរត់ចេញពីទីនេះទេច្បាស់ជាមានឆាប់រត់ទៅនេះឲ្យឆាប់ឡើងរត់ទៅហេឈប់សិនកុំរត់ឈប់ចង់រត់ទៅណាឈប់ពួកឯងមិនអាចរត់បានទេឈប់សិនទៅឈប់ភ្លាមឱកាសមកដល់ហើយលើឡើងឆាប់រត់តាន់ច្បុកច្បល់អានីងអានីងពួកយើងមានសេរីភាពហើយមិននឹកស្មានថានាងទាំងពីរពូកែគ្រាន់បានអត់ឯងមានចេតនាអ្នកគ្រប់គ្រងសង្ឃខ្ញុំបាននិយាយហើយថាខ្ញុំឃើញនាងទាំងពីររត់មកក្រោយភ្នំនៅទីនេះអាចកប់មនុស្សបានទៅកប់តែម្ដងទៅអានីងឈប់កប់ទៅសូមជឿយានយើងសូមបងឯងអាចដោះលែងនាងទៅអ្នកដែលរត់គឺយើងជាអ្នកនាំនាងរត់មិនតាក់ទងជាមួយនាងទេយើងដល់ពួកយើងរៀនសាលាជាមួយគ្នាអាចដោះលែងនាងទៅពិតជាមានន័យមែនណោះនាងក៏មានថ្ងៃវល់យើងដែរក្រែងនាងខ្លាំងតាមមែនដែរទេហ៎ខ្លាំងចាំតែមើលទៅយើងបងឯងដោះលែងនាងទៅឲ្យយើងលេងគេហ៎នាងយកស្អីមកដោះដូរជាមួយនឹងយើងទៅដេកជាមួយយើងមកយកទៅមកដល់ទីនេះហើយនាងនឹងធ្វើខ្លួនស្អាតស្អំទៀតឯងឲ្យលឿនតិចទៅឆាប់ឡើងកប់ទៅកំយើងយល់ព្រមសូមជឿយានឲ្យតែឯងដោះលែងគេយើងនឹងដេកជាមួយឯងមនុស្សស្រីដែលឈិនលិនពេញចិត្តក៏ណាស់ដែរណោះល្ងងហើយឡប់ទៀតពិតជាខ្ជិះខ្ជាយពេលវេលាយ៉ាងមែនប៉ុន្តែនេះនិយាយត្រូវមើលទៅពួកយើងជាមិត្តរួមសាលាជាមួយគ្នាឲ្យមុខនាងម្ដងទៅចុះទៅចិត្តចុះទៅចិត្តចុះនៅរស់ទេទៅវិញពួកយើងនាងវល់យើងម្ដងទៀតនៅទីនេះបានស្រួលហើយកម្រិតទៅណាឲ្យសោះណាថ្ងៃនេះបើរត់ចេញទៅក្រៅកុំចង់រស់ទៀតឲ្យសោះណាដូច្នេះប្រយ័ត្នស្លាប់ទៅយើងប្រាប់ឲ្យហើយមិនចង់ដូចជាជាងអ៊ីណានទេរស់នៅសុខស្រួលស៊ីឆ្ងាញ់ពួកឯងនៅទីនេះធ្វើរឿងទាំងនេះតើពួកឯងដឹងទេនៅចង់យកលពូមកបង្កាច់យើងទៀតឯងនៅក្នុងប្រទេសយើងមិនហ៊ានប៉ះពាល់គេតែនៅទីនេះយើងគឺជាស្ដេចហើយសូមជឿយានអាចដោះលែងយើងទៅឆាប់បិទមាត់របស់នាងទៅបើឈិនលីមិនបានផ្នែកផ្ដាំមិនឲ្យប៉ះពាល់នាងកុំអីយើងយកនាងដាក់ក្នុងគុកបាត់ទៅហើយទ្រង់ដែកនៅស្រែទៀតឯងបិទមាត់ទៅបិទមាត់ឲ្យជិតកុំឲ្យបាយនាងឲ្យនាងឃ្លាន2ថ្ងៃសូមជឿយានអាចដោះលែងយើងចេញទៅពេលនេះដឹងថាប្រទេសថៃច្បុកច្បល់ហើយនាងនៅតែរឹងមកទៀតខ្ញុំខុសហើយគ្រាន់តែយកសពតែប៉ុណ្ណោះតើខ្ញុំគួរធ្វើយ៉ាងណាទៅមានខ្ញុំមកហើយ
សុំទោសដែលឲ្យនាងជួបរឿងមិនសប្បាយចិត្តបែបនេះតែនាងទុកចិត្តចុះខ្ញុំមកវិញហើយពីមុនពួកយើងបានសញ្ញាកិច្ចសន្យាសុទ្ធតែមានប្រសិទ្ធភាពខ្ញុំនឹងដឹកនាំដោយផ្ទាល់ណានៅក្បែរខ្ញុំល្អទេ ហេតុអី មាននាងដឹងថាទីនេះជាកន្លែងណាទេដឹងថាទីនេះរាល់ថ្ងៃធ្វើអ្វីខ្លះទេទីនេះជាភូមិរាល់ថ្ងៃមានស្រីប្រុសជាច្រើនបោកប្រាស់កាត់កលៀនស្បែកហើយនឹងការងារចម្បងនៅទីនេះដែលអ្វីដែលនាងធ្វើនោះគឺខ្ពស់ជាងគេគឺនាងជាមេរបស់ពួកគេចង់ធ្វើអីគឺធ្វើហ្នឹងបែបនេះមិនល្អទេនាងសាកគិតទៅមើលយល់ព្រមនឹងខ្ញុំទៅ ដូច្នេះលោកតាំងពីដើមមកយកខ្ញុំមកធ្វើជាសិស្សគេដើម្បីឲ្យខ្ញុំធ្វើរឿងបែបនេះហ៎ ខ្ញុំដឹងថាអ្នកដំបូងមិនទាន់ទម្លាប់ទេតែពិភពមួយនេះមិនមែនងាយស្រួលទេចាំពេលនេះទម្លាប់ហើយនាងនឹងថាអ្វីទៅជាការរស់នៅពិតប្រាកដអ្វីជាឋានសួគ៌នាងមើលឲ្យច្បាស់ទៅជាងអ៊ីណានពេលនេះក្រែងនាងទម្លាប់នៅជាមួយគ្នាហើយតាមមិនដែរទេ ខ្ញុំមិនត្រូវការទម្លាប់ទេខ្ញុំចង់ត្រឡប់ទៅប្រទេសចិនវិញ ឈប់ប្រកែកទៅមាននាងដឹងហើយថាខ្ញុំមិនអាចឲ្យនាងទៅវិញបានទេហើយម្យ៉ាងទៀតក្រៅពីសមាជិកភាពនេះរឿងផ្សេងខ្ញុំមិនអាចកុហកនាងទេក្រែងនាងនិយាយថាចូលចិត្តអាគារនេះមែនទេនាងមើលចុះទីនេះមានគម្រោងច្រើនណាស់នៅចាំកសាងណាដូច្នេះនាងនៅជាមួយនឹងខ្ញុំតែកុំចង់ត្រឡប់ទៅប្រទេសវិញអត់សោះណា ខ្ញុំមិនត្រូវការទេ បងដែលជាស្ត្រីសម្រាប់កូនរួចក្បាលពោះធំពិបាកស្លៀកពាក់កៅអៅ គ្រូពេទ្យសើក្រេ32លេងពេញអានថ្ងៃស្អែកចេញពីមន្ទីរពេទ្យហើយ គ្រូពេទ្យសើមកហើយមកពីនិន ហើយយ៉ាលោកពូមិនបាច់បារម្ភទេថ្មីត្បិតតែលីមានចេញទៅក្រៅប្រទេសតែលោកឈិននៅលោកពូមិនដឹងទេលោកឈិនពេញចិត្តលីមានខ្លាំងណាស់ចាត់ទុកលីមានជាដៃគូវឹកហាត់ការងារហើយលោកឈិនសង្ហាឲ្យមានលុយទៀតថាមិនត្រូវថ្ងៃក្រោយលោកពូមានកូនប្រសាល្អម្នាក់មិនខាន បានតែស្ដាប់ឮលោកចិត្តរបស់ពួកឯងមនុស្សមានមុខមាត់យ៉ាងម៉េចតើមានរូបភាពយ៉ាងម៉េច មាន ទោះជាសង្ហាអាចសង្ហាជាងគ្រូពេទ្យសើដែរទេហ៎ នេះអ៊ីលោកឈិនរបស់ពួកនាងនេះ មែនហើយសង្ហាទេលេខដែលលោកអ្នកហាញមិនអាចតាក់ទងបានទេនៅពេលនេះសូមតាក់ទងនៅពេលក្រោយលេខដែលលោកអ្នកហាញមិនអាចតាក់ទងបានទេនៅពេលនេះសូមតាក់ទងនៅពេលក្រោយ នេះពួកឯងទេទៅលីមានចូលដែរទេនឹង លេខដែលលោកអ្នកហាញមិនអាចតាក់ទងបានទេនៅពេលនេះសូមព្យាយាមនៅពេលក្រោយ នេះ អាឡូ គ្រូពេទ្យសើខ្ញុំសូមបងចាប់តាក់ទងនេះបានទៅខ្ញុំសូមបងនាងប្លុកខ្ញុំចោលហើយហ៎លោកពូក៏ស្គាល់ឈិនលីដែរនេះប្រហែលជាគេប្រហែលពេលវេលាយូរពេកខ្ញុំចាំមិនច្បាស់ក្នុងចិត្តខ្ញុំមានអារម្មណ៍មិនស្រួលលោកពូសម្រាប់ផ្លេតទៅខ្ចីទូរស័ព្ទនាងប្រាសិនមក ចាលោកគ្រូសើ Sofin Active Gold 24K ជាប្រភេទសាប៊ូក្លិនក្រអូបឈ្ងុយឆ្ងល់ពេញរាងកាយផ្ដល់អត្ថប្រយោជន៍លើស្បែកចាស់ទ្វេដងសាប៊ូនៅខ្លួន លេខដែលលោកអ្នកហាញមិនអាចតាក់ទងបានទេនៅពេលនេះសូមព្យាយាមនៅពេលក្រោយ មិនស្រួលហើយលោកសើឈិនលីបានបដូរឡាន3ដងហើយកន្លែងចុងក្រោយបំផុតគឺប្រទេសភូមាខ្ញុំដឹងថានាងមិនចូលចិត្តទីនេះនៅមិនតាន់ត្រឡប់នៅឡើយតាមពិតទៅខ្ញុំមិនចង់យកនាងមកលឿនយ៉ាងនេះទេតែសេលីនគេទៅរឿងពេកនាងតែងតែនៅជាមួយគេគ្រប់នាទីគ្រប់វិនាទីខ្ញុំទ្រាំមិនបានទេដូច្នេះខ្ញុំគ្មានមធ្យោបាយមានតែលើកផែនការនេះជាមុនណា ផែនការមកលើកមុន មានសេលីនអាចអោបនាងបានខ្ញុំអាចធ្វើបានដែរនាងមើលមកខ្ញុំល្អដែរទេ គ្រោះថ្នាក់ប៉ះរបស់ខ្ញុំលោកជាអ្នកធ្វើមែនទេលោកមានចេតនាបុកបំបាក់ជើងគាត់មានចេតនាបោកខ្ញុំត្រូវការលុយ100លានហើយកុហកខ្ញុំឲ្យឧបត្ថម្ភលុយ100លានកុហកខ្ញុំឲ្យចុះហត្ថលេខាកុហកខ្ញុំឲ្យចេញក្រៅប្រទេស នាងឆ្លាតណាស់ ហេតុអីបានជាលោកធ្វើបែបនេះ ព្រោះខ្ញុំស្រឡាញ់នាងស្រឡាញ់សមាជិកភាពឋានៈរបស់សេលីនស្រឡាញ់លុយរបស់គេខ្ញុំអាចឲ្យនាងបានហេតុអីក៏យើងមានភាពខុសគ្នា អត់ទេមិនដូចគ្នាទេគេជាគ្រូពេទ្យជួយមនុស្សដែលមានទុក្ខលំបាកចំណែកលោកគឺជាជ្រុះជ្រៅ នោះមកពីគេកាត់មកឈរនៅក្រោមពន្លឺព្រះអាទិត្យទទួលបានការមើលថែនិងស្រឡាញ់ពីមនុស្សគ្រប់គ្នាកាត់មកគឺឈរនៅកន្លែងទីខ្ពស់ច្បាស់ជាអស្ចារ្យហើយចំណែកខ្ញុំវិញមនុស្សដូចជាពួកយើងនេះទោះបីជាផ្លាស់ប្ដូរយ៉ាងណានៅជាន់ក្រោមបាតជើងធ្វើជាថ្មក្រាលជើងនាងយល់ដែរទេដូច្នេះហើយខ្ញុំមិនអាចប្រៀបផ្ទឹមនឹងគេបានទេតើយល់ដែរទេ លោកលីនទុកឲ្យខ្ញុំនិយាយជាមួយនាង
មិនញ៉ាំបាយគ្មានប្រយោជន៍ទេចុងក្រោយមានតែវេទនាខ្លួនឯងចាំបាច់ទេនាងក៏ត្រូវគេបោកមកទីនេះដែរមែនទេគិតថាអញ្ចឹងចុះនាងបានចោះចូលឲ្យមែនទេនាងដឹងថាមិនបានខ្ញុំឈ្មោះអ៊ីចឹងណាន់ទេព្រោះតាំងពីតូចដល់ធំប៉ាម៉ាក់សុទ្ធតែចង់បានកូនប្រុសសំណាងមិនល្អកូនទី1គឺបានខ្ញុំដូច្នេះក៏ដាក់ឈ្មោះខ្ញុំបែបនេះពីតូចរហូតដល់ធំខ្ញុំរស់នៅជាមួយនឹងឈ្មោះមួយនេះក្រោយមកគាត់ក៏សម្រេចបំណងទីបំផុតកាត់បានប្អូនប្រុសខ្ញុំពីតូចដល់ធំខ្ញុំត្រូវរស់ទ្រាំជាមួយគេមើលថែគេចិញ្ចឹមគេរហូតដល់ថ្នាក់ទី12ឆ្នាំនោះខ្ញុំក៏បានរៀនធ្វើការរកស៊ីចិញ្ចឹមគេឲ្យគេទៅរៀនទីក្រុងប្រឡងជាប់លេខ1ប្រចាំសាលាពួកគេប្រាប់ថាខ្ញុំរៀនបកកែបានប្រយោជន៍អីទៅឲ្យខ្ញុំឆាប់រកមនុស្សមកការជាមួយទៅប្អូនប្រុសខ្ញុំរៀនខ្សែបំផុតពួកគេប្រាប់ខ្ញុំឲ្យរលុយដើម្បីឲ្យប្អូនខ្ញុំទៅរៀនសាកលវិទ្យាល័យនិយាយទៅមើលតើសមទេដូច្នេះនាងដោយសារតែការជួយរបស់ឆាន់លីតើនាងជ្រើសរើសនៅទីនេះជួយគេមែនហើយនៅទីនេះពួកយើងគឺដូចគ្នាមានអំណាចតើមានយុត្តិធម៌បើមិនអញ្ចឹងទេគ្រប់យ៉ាងគ្មានន័យអ្វីឡើយការរចនារបស់នាងបន្តិចគិតចាប់ផ្ដើមហើយសង្ឃឹមថានាងឆាប់គិតច្បាស់ចូលមកធ្វើការបើមិនអញ្ចឹងពន្យាពេលកាន់តែយូរកាន់តែគ្មានតម្លៃនៅទីនេះមនុស្សដែលគ្មានតម្លៃគឺគ្មានអ្វីល្អទេយល់ទេឆាប់សិន Sofin Active Gold 24K ជាប្រភេទសាប៊ូក្លិនក្រអូបជួយឆ្ងល់ពេញរាងកាយផ្ដល់អត្ថប្រយោជន៍លើស្បែកចាស់ទ្វេដងសាប៊ូនៅខ្លួនខ្ញុំត្រូវការជំនួយការម្នាក់ធ្វើការឲ្យខ្ញុំបានខ្ញុំរៀបចំឲ្យនាងខ្ញុំត្រូវការអាននីងនៅទីនេះអ្វីដែលត្រូវការនោះគឺការជឿជាក់និងមនោសញ្ចេតនានាងល្ងងពេកហើយខ្ញុំត្រូវការអាននីងទៅនាំមនុស្សចូលមកឃើញលទ្ធផលដែលលួចរត់ហើយនៅលើកនេះយល់ដល់នាងទុកឲ្យនាងមានជីវិតរស់លៀនមានបើមានលើកក្រោយទៀតគេច្បាស់ជាត្រូវបញ្ជូនទៅតំបន់ក្រហមហើយចៃណានលេងយើងទៅផ្ទះវិញមកទីនេះ3ខែហើយឯងđangមិនតន់ចេះស្ដាប់គ្នាទេនាងនឹងជាបងស្រីខ្ញុំទេនាងនាំយើងមកទីនេះធ្វើអីទៅគឺដើម្បីបោកប្រាស់គេមែនទេនាងឲ្យពួកគេនៅទីនេះហើយបាយពួកគេងាប់មនុស្សស្រីគ្មានចិត្តដូចជាពួកនាងប៉ាម៉ាក់ដឹងប្រកាសជាមិនលើកលែងឲ្យនាងទេនាងចាំតែមើលចុះឯងមានកម្លាំងស្រែកនៅទីនេះមិនក៏មិនយកកម្លាំងទៅរកស៊ីខ្លះក៏មកដេកស៊ីនៅទីនេះទៅទេដេកនៅក្នុងគុកទេឈប់ភ្លាមប៉ាម៉ាក់នាងបានបាញ់លុយរំលោះយើងហើយគាត់បានបាញ់លុយ20,000ឲ្យយើងនាងឆាប់លេងទៅវិញភ្លាមទៅថ្លៃបាយថ្លៃទឹកស្អីផ្ទះនេះមានលុយមកពីណាទៅតែឲ្យបាយមន់បាយទៀតទៅរាល់ថ្ងៃនេះនៅទីនេះត្រូវការលុយឯងគ្មានបានការមែនតាមពិតទៅគេមានលុយប៉ុន្តែគ្រាន់តែគ្មានចំពោះខ្ញុំ20,000គ្រាន់តែថ្លៃបាយទឹកប៉ុណ្ណោះថ្លៃខ្យល់ថ្លៃទឹកក៏ក្រិចថ្លៃខូចខាតថ្លៃថ្នាំថ្លៃស្នាក់នៅ 10,000 ទៀតទៅអាចលេងមនុស្សបានចៃណាននាងបោកប្រាស់យើងឬក៏បោកប្រាស់ប៉ាម៉ាក់យើងគ្រាន់តែធ្វើតាមវិន័យតែប៉ុណ្ណោះយើងនឹងសម្រាប់នាងមិនអាចនៅទីនេះទៀតបានទេខ្ញុំត្រូវតែរត់ចេញពីទីនេះលោកសើពួកយើងបានតាក់ទងជាមួយកណ្ដាលហើយចង់និយាយជាមួយនឹងឈិនលីតែគេបដិសេធមើលក្រុមហ៊ុនឈិនបន្តិចទៅឆែកមើលល្បិចល្អន់មានរឿងហើយអញ្ញាធွာជួយមកក្រុមឈិនហើយមានគ្រូពេទ្យសឹងមិនຕົកចិត្តនាងគេបានមកសួរសុខទុក្ខនាងនិយាយជាមួយគេទៅប្រាប់ថាសុខទេលេមានចាំនិយាយទៅខ្ញុំរវល់ណាស់រវល់យ៉ាងម៉េចរវល់គូប្លង់ធ្វើការងារដែលខ្ញុំស្រឡាញ់ក្រែងពួកយើងបែកគ្នាហើយមែនទេខ្ញុំលែងស្រឡាញ់លោកហើយលោកមិនចាំបាច់ចំណាយពេលមកលើខ្ញុំទៀតទេរវាងខ្ញុំហើយនឹងលោកលែងមានអ្វីត្រូវនិយាយគ្នាទៀតហើយសូមវល់លោកមិនបាច់មករកខ្ញុំទៀតទេមិនក៏មិននិយាយច្រើនជាងនេះបន្តិចនិយាយតិចនិយាយច្រើនចង់ក្រោយមានលទ្ធផលខុសគ្នាទេមើលតើនាងពិតជាស្រឡាញ់សេលីនមែនហើយពិតជាក្មេងល្ងងមែនមនុស្សដូចជាគេណាទោះបីជានាងស្រឡាញ់គេមែនក៏គ្មានលទ្ធផលល្អដែរលោកសាមើលតើម្នាក់នេះគឺយល់ព្រមនៅជាមួយនឹងឈិនលីសម្ដីនេះមិនបាច់ស្ដាប់ទៅគឺមានកម្លាំងខ្លាំងណាស់ប្រហែលគេធ្វើបាបអីទៅដឹងទេនាងច្បាស់ជាមិនយល់ព្រមដល់ខ្លួនឯងទេនាងត្រូវគេគ្រប់គ្រងនាងតែបិតាមកសតែដើម្បីលុយមានតែគ្រូឈិនពិបាកបោកប្រាស់តែប៉ុណ្ណោះទៅនិយាយបែបនេះណាដឹងទេលោកមិនបាច់មករកខ្ញុំទេតាក់ទងទៅអំណាចខាងនោះយើងត្រូវរំដោះមនុស្សមិនដឹងថាគេស្ដាប់យកឬអត់បងស្រីបងកំពុងគិតរឿងថ្ងៃមិញដែរមិត្តប្រុសទេមកមែនដែរទេគេមិនមែនមិត្តប្រុសខ្ញុំទេអញ្ចឹងជាមិត្តរបស់បងមែនទេមិត្តបងពិតជាចិត្តល្អមែនរកគ្រប់មធ្យោបាយដើម្បីរកបងនៅតាក់ទងលេខជាន់លើទៀតថាមិនត្រូវមិនយូរទេគាត់នឹងមកជួយបងចេញទៅបងស្រីដល់ពេលនោះបងបានចេញទៅអាចទៅផ្ទះខ្ញុំមើលបងប្រុសខ្ញុំបន្តិចបានដែរទេសាលីនពិតជាអាចមកជួយខ្ញុំចេញបានទេ
លោកសើជួយមនុស្សពិបាកជាងចាត់ការណាលីនមានគឺត្រូវឈ្លីនាំទៅនាងទៅកន្លែងតំបន់ដែលគ្មានការត្រួតពិនិត្យគេនិយាយឲ្យលើប្រមាណក៏គេមិនដោះលែងមនុស្សដែរណាខាងនោះគឺជាតំបន់ខាងទាហានគ្រប់គ្រងពួកយើងពិបាកនឹងដោះស្រាយណាឥឡូវមិនសំអុយពីមុនលួចប្តឹងគ្រួសាររបស់យើងនៅមិនតាន់ជម្រាបបញ្ជាជាមួយឯងផងហើយបែរជាមកបកកយើងចង់ឲ្យយើងដោះមនុស្សប្រហែលជាមិនអាចទៅរួចទេខ្ញុំសុំទោសលោកសិនតែតើតើជំរឿនមនុស្សខ្ញុំចង់ពឹងឲ្យលោកជួយយើងគ្មានសមត្ថភាពនេះទេឯងគួរតែទៅរកថ្នាក់ខ្ពស់ជាងយើងទៅលោកនិយាយសំណើមក លោកតាយើងព្រមជាមួយគេទៅចាំពេលដែលខ្ញុំមានសំណើល្មម និយាយទៅ រៀបការជាមួយខ្ញុំឲ្យផ្ដាច់ទំនាក់ទំនងជាមួយនឹងលីនមានចាប់ពីថ្ងៃនេះទៅមិនឲ្យមានតាក់ទងជាមួយគេទាំងអស់ថ្ងៃនេះខ្ញុំត្រឡប់មកវិញគឺដើម្បីរៀបការជាមួយលោកតែចិត្តលោកនៅតែនៅជាមួយស្រីម្នាក់នោះសូម្បីតែខ្សែកក៏លួសមកគុណនឹងពីរដែរសឺលីនលោកពិតជាធ្វើឲ្យខ្ញុំឈឺចិត្តណាស់ បានខ្ញុំរៀបការជាមួយនាង